នេះគឺជាឡានអត់ដបូលនិងអត់កញ្ចក់មុខ Aston Martin V12 Speedster ដែលនឹងផលិតត្រឹមតែ88គ្រឿងប៉ុណ្ណោះហើយមានតម្លៃចាប់ពីខ្ទង់90ម៉ឺនដុល្លារក្នុងមួយគ្រឿងគ្រប់គ្រឿងទាំងអស់នឹងត្រូវផលិតទៅតាមការកម្មង់អត់មានផលិតទុកសម្រាប់លក់ស្រាប់ស្រាប់នោះទេឡាន Aston Martin V12 Speedster នេះបំពាក់ម៉ាស៊ីនសាំងចំណុះ 5.2 លីត្រតាក់បូ2ទំហំ12ស៊ីឡាំងមានកម្លាំងសរុប690សេះនិងកម្លាំងរមួល752ញូតនម៉ែត្រប្រើប្រអប់លេខអូតូ8វគ្គនិងប៉ុងក្រោយវាអាចរត់ពីកុងទ័រ0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេលត្រឹមតែ3.5 វិនាទីប៉ុណ្ណោះហើយមានល្បឿន Top Speed ដល់300គីឡូម៉ែត្រក្នុង1ម៉ោងឡាននេះប្រើក្រុងឆ្អឹងអាលុយមីញ៉ូមប៉ុន្តែខោអាវរបស់វាគឺជាប្រភេទ Carbon Fiber ដែលធ្វើឲ្យឡាននេះមានទម្ងន់ស្រាលបើនិយាយពីរូបរាងរបស់វាវិញយើងនៅតែអាចសង្កត់បានថាវាជាឡានរបស់ Aston Martin ដោយសារតែប៉ាណាមុខនិងចង្កៀមមុខរបស់វាហើយវាក៏មានរន្ធភាយខ្យល់ក្តៅចេញពីម៉ាស៊ីនចំនួន2នៅលើកម្រងម៉ាស៊ីនប៉ុន្តែអ្វីដែលជាភាព Unique របស់វាគឺការ Design រនាំងបាំងរវាងកន្លែងអ្នកបើកបរនិងអ្នករួមដំណើរក្រឡេកទៅមើលផ្នែកខាងក្រោយវិញក៏មិនខុសគ្នាប៉ុន្មានដែរដោយវាមានបំពាក់ Stop LED ទៅវែង Design រាងដូចស្លាបសัตว์លាតកាត់ពេញផ្ទៃខាងក្រោយស្រដៀងទៅនឹងឡាន Aston Martin ផ្សេងទៅដែរចំណែកឯផ្នែកខាងក្នុងវិញវាប្រើកៅអីតែ2ប៉ុណ្ណោះហើយជាប្រភេទស្បែកមាន Highlight ជាមួយនឹងកាំមុញនិងមានមុខងារបញ្ចេញខ្យល់ក្តៅផងដែរសូមបញ្ជាក់ដែរថាទ្វាររបស់វាក៏អត់មានកញ្ចក់សម្រាប់ជួយឡើងចុះដូចឡានយើងធម្មតាដែរក្រៅពីនោះកាបិនខាងក្នុងរបស់វារំលេចទៅដោយ Carbon Fiber ច្រើនមែនទែនចាប់តាំងពីដៃចង្កូតកៅអីអង្គុយប្លុកវិជាកដាលនិងសូម្បីតែរនាំងខាំងរវាងអ្នកបើកបរនិងអ្នកដំណើរក៏មាន Highlight Carbon Fiber ដែរអ្វីដែលកាន់តែពិសេសនិងប្លែកលើពីគេនោះគឺកន្លែងដាក់ឯកសារត្រង់អ្នកដំណើរដែលយើងហៅថា Glove Box នោះ Aston Martin បានបដូរមកប្រើជាកាបូបស្បែកវិញដែលយើងអាចយកតាមខ្លួនបានកុំភ្លេចចុច Share និង Follow អ្នកមួយផងអរគុណ